ួរធ្វើដូចម្តេចទើបអាចការពារធ្មេញអ្នកមិនឲ្យលឿងធ្មេញគឺមានសារៈសំខាន់ណាស់វាមិនត្រឹមតែជួយឲ្យអ្នកទំពារអាហារបានថែមទាំងអាចធ្វើអ្នកកាន់តែស្អាតទៀតផងព្រោះបើធ្មេញអ្នកសនៅពេលដែលអ្នកញញឹមវាពិតជាតាក់ទាញខ្លាំងណាស់ដូច្នេះអ្នកគួរតែថែរក្សាធ្មេញដូចម្តេចទើបវាអាចសបានទី1អ្នកត្រូវតែដោះធ្មេញក្រោយបរិភោគបាយរួចនិងខ្ពុលមាត់ព្រោះដើម្បីកុំឲ្យកាកសំណល់ទាំងឡាយបន្សល់ទុកលើធ្មេញដែលអាចធ្វើឲ្យធ្មេញលឿងបើវាមិនសល់ទុកយូរនោះវានឹងពិបាកសម្អាតខ្លាំងណាស់ទី2អ្នកមិនត្រូវបរិភោគបង្អែមនិងអាហារដែលស្អិតជាប់ធ្មេញច្រើនពេកនោះទេព្រោះវាធ្វើឲ្យធ្មេញអ្នកងាយនឹងឡើងពណ៌លឿងខ្លាំងណាស់ដូច្នេះបើអ្នកបរិភោគវារួចអ្នកត្រូវតែដោះធ្មេញចេញភ្លាមដើម្បីកុំឲ្យវាជាប់នៅលើធ្មេញទី3អ្នកត្រូវតែទៅពិនិត្យធ្មេញជារៀងរាល់កន្លះឆ្នាំម្ដងព្រោះដើម្បីធ្មេញអ្នកមានសុខភាពល្អហើយអាចព្យាបាលទាន់ពេលវេលាទី4អ្នកគួរតែទៅគ្លីនិកសម្អាតធ្មេញជារៀងរាល់កន្លះឆ្នាំម្ដងដើម្បីធ្មេញសម្យ៉ាងទៀតវាអាចព្យាបាលអញ្ចាញធ្មេញអ្នកមិនឲ្យមានជំងឺផ្សេងផ្សេងបានទី5មកធ្មេញអ្នកលឿងមិនសូវធ្ងន់ធ្ងរអ្នកអាចយកទឹកក្រូចឆ្មារមកលាងធ្មេញអ្នកបានក្រោយពេលដែលដោះធ្មេញរួចព្រោះវាអាចធ្វើឲ្យធ្មេញអ្នកសតាមបែបធម្មជាតិទី6អ្នកក៏អាចយកទឹកខ្មេះទៅបៀមក្នុងមាត់ចំនួន2ទៅ3នាទីក៏បានដែរបន្ទាប់មកខ្ជិះចេញហើយដោះធ្មេញនោះធ្មេញអ្នកក៏សដូចគ្នា